Majrib su alumni niang menesdap bicu kemai bipublo jadi kerobrapan. Neti sepau kemai tengah ini yang sombentoan sepau reng seban kapit piatipi rebah lo wandi keon dal kapi tengah mun yang an dal trong nih ba. លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាលពីទសវត្សឆ្នាំ 1980-90 មានការគាំទ្រយ៉ាងមាំពីប្រទេសវៀតណាមមានព្រៀបផ្នែករចនាសម្ព័ន្ធជាងក្រុមអ្នកតស៊ូរំដោះប្រទេសកម្ពុជាពីអាណានិគមវៀតណាមសម្តេចនរោត្តមសីហនុដែលមានការគាំទ្រពីចិនបានទទួលត្រឹមតួនាទីកិត្តិយសប៉ុណ្ណោះគឺរហូតដល់ព្រះអង្គអស់សង្ឃឹមខ្លាំងក៏សម្រេចដាក់រាជតែម្ដងនៅឆ្នាំ2004រីឯព្រះអង្គម្ចាស់រណរិទ្ធវិញដោយដណ្ដើមយកអំណាចពីលោកហ៊ុនសែនមិនបានក៏សព្វព្រះទ័យធ្វើសហការជិតស្និទ្ធជាមួយលោកហ៊ុនសែនតែម្ដងទៅទោះជាយ៉ាងណាក្ដីពួកអ្នកប្រជាធិបតេយ្យខ្មែរទោះនៅទីណាក៏ដោយក៏នៅតែខិតខំតស៊ូបន្តទៅទៀតដែរទោះមានឬគ្មានការគ្រប់គ្រងពីប្រចាំប្រទេសក្ដីហើយតើទទៀននេះគឺជាវគ្គបន្តស្ដីពីបរិបទអន្តរជាតិនិងភូមិសាស្ត្រនយោបាយអរិយាពេលជាង40ឆ្នាំកន្លងមកគឺតាំងពីឆ្នាំ1965មកទល់នឹងឆ្នាំ2005គឺពេលដែលលោកវណ្ឌីកអ៊ុនសរសេរសៀវភៅប្រវត្តិសាស្ត្រនេះប្រទេសកម្ពុជាបានធ្លាក់ទៅក្នុងអស្ថិរភាពនយោបាយមួយរកច្រកចេញសពុំរួចរីឯមូលហេតុគឺមិនមែនមកតែពីការដណ្ដើមអំណាចផ្ទៃក្នុងប៉ុណ្ណោះទេបរិបទអន្តរជាតិជាពិសេសការប្រជែងកម្លាំងគ្នារវាងប្រទេសធំៗនៅក្នុងតំបន់ដោយមានបង្អែកពីប្រទេសមហាអំណាចផងដែរក៏ជាកត្តាមួយដ៏ចម្បងដែលគេពុំអាចប្រកែកបានឡើយពីឆ្នាំ1960មកទល់នឹងឆ្នាំ1975ប្រទេសកម្ពុជាស្ថិតនៅក្នុងការប្រជែងកម្លាំងរវាងលោកសេរីនិងលោកកុម្មុយនីសហើយពីឆ្នាំ1975មកដល់1991ស្រុកខ្មែរបានទទួលរងគ្រោះដោយអធិការរវាងប្រទេសកុម្មុយនីសធំធំពីរដែលដណ្ដើមគ្នាក្តាប់ឥណ្ឌូចិនពលគឺរវាងប្រទេសចិននិងប្រទេសវៀតណាមដែលមានសហភាពសូវៀតជាអ្នកជួយគ្រប់គ្រងយ៉ាងពេញទំហឹងដោយយើងបានដឹងរួចមកហើយនៅឆ្នាំ1978-79ឆ្លៀតពេលដែលរបបប៉ុលពតដែលមានចិនគ្រប់គ្រងចុះទន់ខ្សោយប្រទេសវៀតណាមដែលបានទទួលជំនួយយោធាសហភាពសូវៀតបានវាយយកប្រទេសកម្ពុជាតែម្ដងនៅថ្ងៃទី3វិច្ឆិកាឆ្នាំ1978ប្រទេសវៀតណាមនិងសហភាពសូវៀតបានចុះហត្ថលេខាទៅលើសន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការជាមួយគ្នា5ខែមុនសន្ធិសញ្ញានេះគឺនៅថ្ងៃទី28មិថុនាឆ្នាំដដែលប្រទេសវៀតណាមបានចូលទៅក្នុងអង្គការជំនួយសេដ្ឋកិច្ចទៅវិញទៅមកនៃបណ្ដាប្រទេសសង្គមនិយម
ដែលរណបនឹងសហភាពសូវៀតសូមអានបន្ថែមសុភៅលើកម្ពុជាដងឡាទូកម៉ង់ត le troisième conflit indochinois របស់ Nicolas Rigaud la Maton Paris 1992 page 157ការឈ្លានពាននេះរបស់ប្រទេសវៀតណាមបានត្រូវមតិខ្លះបកស្រាយថាជាការវាយរំលំរបបខ្មែរក្រហមដែលប្រជាជនខ្មែរស្អប់ខ្ពើមជាអតិបរមាប៉ុន្តែមតិខ្លះទៀតក៏សម្គាល់ថាជាការឈ្លានពានដោយមិនអាចប្រកែកបានព្រោះគ្មានអន្តរាគមន៍ពីអង្គការសហប្រជាជាតិម្យ៉ាងទៀតគឺជាទំនាស់រវាងបងប្អូនកុម្មុយនីសទាំងពីរថ្ងៃ7មករាឆ្នាំ1979ជាជ័យជំនះរបស់សហភាពសូវៀតនិងវៀតណាមទៅលើចិននិងខ្មែរក្រហមដែលជាសត្រូវរួមរបស់ពួកគេទោះជាយ៉ាងណាក្តីដោយប្រតិការវាយប្រហាររបស់វៀតណាមទៅលើប្រទេសកម្ពុជានេះរចនាសម្ព័ន្ធភូមិសាស្ត្រនយោបាយនៅក្នុងតំបន់មានការរង្គោះរង្គើយ៉ាងខ្លាំងជាហេតុធ្វើឲ្យប្រទេសខ្លះនៃសង្គមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់អាស៊ានភ័យខ្លាចសហភាពសូវៀតវាទីមកក្នុងភូមិភាគទាំងមូលចាប់តាំងពីថ្ងៃ7មករាឆ្នាំ1979នោះមកកម្លាំងប្រយុទ្ធរំដោះប្រទេសកម្ពុជាពីនឹមអាណានិគមនិយមវៀតណាមនិងសូវៀតក៏បានកកើតឡើងដោយមានការគាំទ្រពីសត្រូវរបស់សហភាពសូវៀតជាពិសេសសហរដ្ឋអាមេរិកនិងប្រទេសចិនចលនាតស៊ូខ្មែរនោះរួមមានកម្លាំងរបស់ខ្មែរក្រហមដែលខំប្រម៉ែប្រមូលគ្នាឡើងវិញក្រោយការវាយប្រហាររបស់វៀតណាមកម្លាំងរបស់អ្នកប្រជាបតីខ្មែរនិយមប្រចាំប្រទេសកម្លាំងរបស់ចលនារាជានិយមរបស់សម្ដេចនរោត្តមសីហនុនឹងព្រះអង្គម្ចាស់នរោត្តមរណរិទ្ធព្រះរាជបុត្រមួយអង្គរបស់សម្ដេចនរោត្តមសីហនុនៅទីបំផុតនៅពេលដែលសហភាពសូវៀតកំពុងធ្លាក់ទៅក្នុងអភិក្រមនៃការរលំរលាយខ្លួនវៀតណាមគ្មានជម្រើសអ្វីទៀតក្រៅតែពីការដកកងទ័ពរបស់គេថយទៅវិញទេប៉ុន្តែមុននឹងដកកងទ័ពចេញពីប្រទេសកម្ពុជាវៀតណាមនិងសូវៀតបានពង្រឹងមូលដ្ឋានរបស់គេយ៉ាងមាំដើម្បីរក្សាឥទ្ធិពលរបស់គេនៅក្នុងស្រុកខ្មែរនៅឆ្នាំ1992អង្គការសហប្រជាជាតិក៏ធ្វើអន្តរាគមន៍នៅកម្ពុជាដើម្បីរៀបចំឲ្យមានការបោះឆ្នោតត្រឹមត្រូវតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យតរៀងទៅប៉ុន្តែការអនុវត្តពុំបានសម្រេចជាស្ថាពរទេព្រោះប្រទេសកុម្មុយនីសទាំងពីរបានប្រកល់ជោគវាសនារបស់ប្រទេសកម្ពុជាទៅឲ្យខ្មែរវិញឡើយគេបានធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីរក្សាទុកអ្នកនយោបាយខ្មែរដែលពួកគេធ្លាប់គ្រប់គ្រងនិងដឹកនាំកាលពីពេលមុនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991នៅពេលនោះប្រទេសវៀតណាមនិងប្រទេសចិនត្រូវបង្ខំចិត្តត្រូវរើគ្នាវិញដើម្បីរាំងស្កាត់កុំឲ្យប្រចាំប្រទេសលោកដៃចូលមកក្នុងលានប្រជែងកម្លាំងរបស់ពួកគេទោះជាយ៉ាងនេះក្តីក៏ទំនាស់រវាងប្រទេសវៀតណាមនិងប្រទេសចិននៅតែមានបន្តមកទៀតព្រោះទីក្រុងហាណូយមានព្រមដាក់ឥណ្ឌូចិនឲ្យស្ថិតនៅក្រោមឥទ្ធិពលរបស់ចិនឡើយនៅក្នុងក្របខ័ណ្ឌនៃការប្រយុទ្ធដណ្ដើមឥទ្ធិពលគ្នា
រវាងចិននិងវៀតណាមនិងនៅក្រោមរូបភាពនៃការបោះឆ្នោតតាមបែបបទប្រជាធិបតេយ្យគូភាគីខ្មែរដែលមានចិនកម្ពុជានិងក្រុមអ្នកដែលកាលពីមុនបានត្រូវវៀតណាមបន្ទប់ឲ្យកាន់អំណាចប្រយុទ្ធដណ្ដើមអំណាចគ្នាយ៉ាងស្វិតស្វាញគេសង្កេតឃើញថាអ្នកដែលធ្លាប់បានត្រូវវៀតណាមគ្រប់គ្រងពីពេលមុនមានជំហររឿងពឹងជាងអ្នកដែលមានចិនគ្រប់គ្រងសម្ដេចនរោត្តមសីហនុដែលមានចិនគ្រប់គ្រងក្រាប់អំណាចមិនបានទាល់តែសោះនៅទីបំផុតគឺនៅឆ្នាំ2004សម្ដេចនរោត្តមសីហនុក៏សម្រេចប្រទេសដាក់រាជតែម្ដងប៉ុន្តែបានប្រគល់រាជទៅឲ្យព្រះរាជបុត្រមួយអង្គគឺព្រះអង្គម្ចាស់នរោត្តមសីហមុនីដែលមានការគ្រប់គ្រងពីផងដែរព្រះម្ចាស់នរោត្តមសីហមុនីដែលជាបុត្ររបស់សម្ដេចនរោត្តមសីហនុជាមួយនឹងអ្នកម្នាងមូនីកប្រសូតនៅថ្ងៃទី14អូសភាឆ្នាំ1953នៅពេលក្រោយមកទៀតចលនារាជានិយមដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមរណរិទ្ធក៏សុខចិត្តធ្វើសហការជិតស្និទ្ធជាមួយអតីតគណបកកុម្មុយនីស្តខ្មែរដែលវៀតណាមបានបង្កើតតែម្ដងបើកវងក្រចកព្រះអង្គម្ចាស់នរោត្តមរណរិទ្ធជាបុត្ររបស់សម្ដេចនរោត្តមសីហនុជាមួយអ្នកម្នាងកញ្ញុលព្រះអង្គម្ចាស់នរោត្តមរណរិទ្ធប្រសូតនៅថ្ងៃទី2មករាឆ្នាំ1944បាត់វងក្រចកនៅក្នុងពេលដដែលនោះចលនាអ្នកប្រជាធិបតេយ្យខ្មែរនៅតែខិតខំធ្វើការតស៊ូបន្តមកទៀតទោះបីមានឬគ្មានការគ្រប់គ្រងពីប្រចាំប្រទេសក្តីភាគច្រើននៃអ្នកទាំងនោះសុខចិត្តរស់នៅយ៉ាងលំបាកលំបិននៅក្រៅប្រទេសជាពិសេសនៅប្រទេសបារាំងនិងសហរដ្ឋអាមេរិកព្រោះគេយល់ឃើញថាអ្នកដឹកនាំខ្មែរក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991នៅតែស្ថិតនៅក្នុងរង្វង់ឥទ្ធិពលនៃប្រទេសវៀតណាមនិងប្រទេសចិនដដែលរីឯលទ្ធិប្រជាធិបតេយ្យកំពុងតែវិវត្តឆ្ពោះទៅរករបបផ្ដាច់ការទៀតផងរីឯមូលហេតុនៃការតស៊ូរបស់ពួកគេគឺការរំដោះប្រទេសកម្ពុជាឲ្យចេញផុតពីការឃុំគ្រងរបស់វៀតណាមនិងចិនតាមរយៈអ្នកដឹកនាំខ្មែរដែលសុខចិត្តរណោបនឹងប្រទេសទាំងនោះបន្តទៅទៀតដើម្បីរក្សាអំណាចរបស់គេនិងក្រុមបព្វពួករបស់គេដែលបាក់ដៃឲ្យជនបរទេសមករកស៊ីនៅស្រុកខ្មែរនៅក្នុងភាពអនាធិបតេយ្យនៅក្នុងបរិបទបែបនេះអំពើពុករលួយកាន់តែរីករាលដាលយ៉ាងខ្លាំងបង្កើតឡើងនៅភាពក្រីក្រមួយបែបដែលស្រុកខ្មែរមិនដែលជួបប្រទះអ្វីដែលពួកគេប្រាថ្នាចង់បានជាទីបំផុតគឺលុបបំបាត់លទ្ធិប្រជាធិបតេយ្យពិតប្រកបជាពិសេសការគោរពសិទ្ធិមនុស្សដើម្បីសម្រួលដល់សកម្មភាពខុសច្បាប់របស់ពួកគេអលនានាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំសូមអរអំណរសិភៅរឿងសុបិននឹងការពិតភាកទី2របស់លោកវ៉ាន់ឌីកអនតត្រមណេសិនចាំថ្ងៃក្រោយខ្ញុំនឹងលើកយកមកអានបន្តទៀតដល់វគ្គស្ដីពីវាសនាដ៏អភ័ព្វនៃគណៈបកប្រជាធិបតេយ្យសម្រាប់ថ្ងៃនេះសូមអរគុណលោកនានាងដែលតាមស្ដាប់និងជាទីគោរព